OK សួស្តីបងប្អូនអរគ្នាថ្ងៃនេះសូមចេញវីដេអូមួយកុំឲ្យស្ងាត់ page ចឹងណាហើយអត់ទាន់បានចេញវីដេអូតាក់ទងទៅនឹងអឺ tip ឬក៏អីតាក់ទងទៅនឹង DeFi ទេរហ្វារៀងតនេក៏តែអត់ទាន់បានធ្វើជា frame មែនតែនហើយថ្ងៃនេះរៀងតនេអត់មានបច្ចេកធ្វើក៏អង្គុយធ្វើទៅលើតាក់ទងទៅនឹង manual drink ហើយជីវិតរបស់ខ្ញុំគឺអត់ទៅណាឆ្ងាយអំពី drink ឬក៏កាហ្វេទេដោយសារតយើងធ្វើការរបៀប full time តាក់ទងទៅនឹងកាហ្វេដែរហ្នឹងបានយើងឃ្លាតឆ្ងាយឬក៏អត់ឃ្លាតឆ្ងាយដូចញៀនអញ្ចឹងបើយើងអត់បានញ៉ាំកាហ្វេគឺយើងនៅអត់សុខអីចឹងខ្ញុំប្រហែលជាដូចគ្នាមើលទៅបើអត់បាន DeFi តាក់ទងទៅនឹងកាហ្វេប្រហែលជានៅអត់សុខទេហើយនេះរៀងលពឹសដៃទៅក៏អង្គុយធ្វើលេងអញ្ចឹងណាយើងរៀងតនេដែរហើយណាមួយកុំឲ្យបងប្អូនយើងភ្លេចមុខខ្ញុំអញ្ចឹងណាតើតាខានធ្វើវីដេអូប្រហែលថ្ងៃឬក៏ចិត្តកន្លះខែខានផុសខានអីលេងបងប្អូនយើង unfollow page របស់ខ្ញុំ50 60នាក់ទៅ100នាក់ដល់ពេលអញ្ចឹងក៏យើងឆ្លៀតធ្វើវីដេអូខ្លីៗកុំឲ្យគាត់ភ្លេចមុខយើងអញ្ចឹងណានិយាយលេងទេបងប្អូនបើសិនជាឃើញវីដេអូនេះហើយកុំភ្លេច follow page ខ្ញុំផងឲ្យមានកម្លាំងចិត្តចឹងណាហើយនេះ manual ខ្ញុំធ្វើហើយហើយបងប្អូនគិតមិនដែរជួយ comment ផងហើយជួបគ្នានៅវីដេអូក្រោយទៀត bye bye.